ពេលនិយាយពី Bitcoin ខ្ញុំដឹងថាមនុស្សជាច្រើននៅតែអត់ទាន់ដឹងថាហ្នឹងជាអីគេអ្នកខ្លះវិញគិតថាហ្នឹងជាការ scam បោកប្រាស់តែអ្នកនរគ្នាដឹងអត់ Bitcoin ពេលនេះបានក្លាយជាទ្រព្យសម្បត្តិទី5ដែលធំបំផុតជាងគេនៅលើលោកយើងតម្លៃសរុប market cap របស់វាគឺស្មើនឹង1.862 trillion dollar ដែលវាមានតម្លៃលើសធំជាងក្រុមហ៊ុន Google លើសប្រាក់ហើយលើស Amazon ទៀតហើយ Bitcoin មួយនេះគឺត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2009តម្លៃរបស់វាពេលហ្នឹង1000 Bitcoin នេះគឺស្មើត្រឹមតែ1ដុល្លារតែឥឡូវនេះមួយកាក់គឺ90000ជាងដុល្លារដែលវាឡើងខ្ពស់បំផុតប្រហែលខែមុនរហូតដល់100,000ជាង And no ខ្ញុំមិនមែនកំពុងបញ្ចុះបញ្ចូលអ្នកនរគ្នាឲ្យទិញ Bitcoin ទេប៉ុន្តែបើសិនជាអ្វីមួយវារីកធំបែបនេះប្រហែលជាវាមានតម្លៃដែលគួរយើងសិក្សាយល់ដឹងពីវាឯងអ្នកនរគ្នាគិតចឹងអត់បើយើងកន្លែងទៅមើលការប្រៀបធៀប performance រវាង Bitcoin ជាមួយនឹងមាសជាមួយនឹង S&P 500ដែលជាក្រុមហ៊ុនធំជាងគេរបស់អាមេរិកទាំង500ក្រុមហ៊ុនបូកចូលគ្នា Bitcoin គឺឲ្យផលមកខ្ពស់ជាង S&P 500ជារៀងរាល់ឆ្នាំអញ្ចឹងនៅក្នុងពេលបច្ចុប្បន្ននេះគឺមានមនុស្សជាច្រើនគាត់អត់ដែលមានឱកាសសិក្សាស្វែងយល់បន្ថែមពី crypto នេះទេបើអ្នកខ្លះវិញទៀតគឺសើចំអករឿង crypto នឹងទៀតឥឡូវនេះគឺយើងកំពុងរស់ក្នុងសម័យកាលមួយដែលបច្ចេកវិទ្យារីកលូតលាស់ផ្លាស់ប្ដូរនិងវិវត្តលឿនខ្លាំងមែនទែនអញ្ចឹងបើសិនជាយើងប្រកាន់គោលចំហផ្នត់កំណត់មួយដែលរឹងរូសបដិសេធអត់ប្រើវិវត្តតាមបច្ចេកវិទ្យាទេយើងមិនមែនត្រឹមតែឈរនៅចំណុចកន្លែងដដែលទេគឺយើងកំពុងធ្លាក់ថយក្រោយដើរអត់ទាន់គេហ្មងឥឡូវនេះខ្ញុំមិនមែនកំពុងនិយាយឲ្យអ្នកនរគ្នាវិនិយោគទុនទេខ្ញុំនិយាយឲ្យអ្នកនរគ្នាចាប់អារម្មណ៍ផ្ដល់ attention ទៅលើវាខ្លះព្រោះខ្ញុំគិតថាវាអត់ដែលខាត់បងឯពេលដែលយើងរៀនចេះអីថ្មីមួយប៉ុន្តែបើសិនជាយើងអត់ខ្វាយខ្វល់ពីវាសោះនេះហើយជាកត្តាមួយដែលយើងតែងតែបាត់បង់ឱកាស Learn, adapt, don't fall behind. Okay អញ្ចឹងបើសិនជាអ្នកនរគ្នាជា trader ស្រាប់ឬក៏ចង់យល់ដឹងបន្ថែមទាក់ទងពី crypto អីគឺអាច join ក្រុម Telegram របស់ខ្ញុំនេះបានណាក្នុងហ្នឹងគឺខ្ញុំតែងតែបោះព័ត៌មានជុំវិញពិភពលោកនិងព័ត៌មានទាក់ទងពី crypto រហូត link គឺនៅក្នុង bio របស់ខ្ញុំបើសិនជា join អត់បានទេអាចទាក់ទងមក Facebook ខ្ញុំហ្មងក៏បានដែរហើយអ្វីដែលសំខាន់គឺកុំភ្លេច follow account TikTok ថ្មីខ្ញុំនេះផងយ៉ាប់តាមដានរឿងអត់ទាន់គេដាច់ភាកយ៉ាអញ្ចឹងអ្នកនរគ្នាគិតមិនដែរចំពោះ crypto ជាពិសេស Bitcoin តម្លាក់បទពិសោធន៍ចែកគ្នាវែកញែកនៅក្នុង comment នេះមក។